ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំចង់ណែនាំផលិតផលសំខាន់ៗនៅក្នុងរោងចក្ររបស់លោកគ្រូសួរសេងហួរផ្ទាល់គឺជាស្រ័យសម្បត់ spirulina បងបងនេះគាត់មានជំងឺដងបាទទឹកនោមផ្អែមលើឈាមដងសាច់ដងគីកាពះរវាងលោកស្ត្រីទៅគាត់អាចសាកជាមួយនឹងស្រ័យសម្បត់ spirulina បានសម្រាប់តម្លៃឥឡូវដូចជាតម្លៃពិសេសជាតម្លៃរោងចក្រផ្ទាល់ដែរចាគឺ1គីឡូ100ដុល្លារញ៉ាំបានដល់1ឆ្នាំហើយមាន4000ក្រោប2គីឡូថែមជូនឲ្យកន្លះគីឡូ3គីឡូថែមជូនឲ្យ1គីឡូ5គីឡូថែមជូនបងប្អូន2គីឡូទៀតបងប្អូនដែលគាត់ពិបាកនឹងបាត់ជើងទល់លិមួតពីថ្ងៃមិនចូលបន្ទប់ទឹកម្ដងហើយគាត់ឡើងគីឡូខ្លាំងខ្លាញ់បាក់ពោះច្រើនដើមដៃធំគាត់ឲ្យសាក់ជាមួយដំណាប់ផ្លាមនេះដែរដំណាប់ផ្លាមនេះបងប្អូនញ៉ាំអស់មួយប្រអប់ស្រក់ពី3ទៅ4គីឡូមកប្រអប់ដំណៃ30ពីប្រអប់ថែមជូនឲ្យបងប្អូនមួយប្រអប់ទៀតបងប្អូនគិតការយូរឆ្នាំហើយអត់កងខ្សែផលិតភេទស្លាប់មកជំនាញខ្លួនខ្សែកលៀនជំងឺទូទៅគាត់អាចសាក់ជាមួយចំណាំដាំទឹកមិញនេះនឹងស្រាថ្នាំដូចគ្នាចំណាំដាំទឹកនេះមកកញ្ចប់តម្លៃ30ពីកញ្ចប់ថែមជូនបងប្អូនមួយកញ្ចប់ដូចគ្នាស្រាថ្នាំក៏ដូចគ្នាដែរបងប្អូនមកដប់តម្លៃ30ពីដប់60ពីដប់ថែមជូនបងប្អូនមួយដប់មួយដប់ព្រៀងប្រព័ន្ធផលិតផលរបស់លោកគូសួរសេងហ៊ុនគឺមានច្បាប់ពេញលេញជាពិសេសមានក្រសួងសុខាភិបាលចុះត្រឹមត្រូវបើបងប្អូនក៏ចង់បានទៅអាចស្ថាបចូលក្នុងផេកសួរសេងហ៊ុនទាំងអសរខ្មែរនិងអសរអង់គ្លេសនិងលេខទូរស័ព្ទផ្ទាល់របស់លោកចាក់ដែរចាស់ស្មុគគួយ